បើសិនជាមានផ្ទះនៅជិតផ្លូវអត់តែភ្លើងអញ្ចឹងត្រូវទឹកឡើងហត់ហាត់ប្រាណហ្នឹងល្អដែរហត់ទៅហត់មកដើម្បីសុខភាពរបស់យើងមួយថ្ងៃយើងរត់ឲ្យបាន1គីឡូហើយថ្ងៃទី2រត់បាន2គីឡូមកថ្ងៃទី3រត់បាន3គីឡូថ្ងៃទី4មក4គីឡូឯងរត់ចុះរត់ឡើងរំលាយជាតិខ្លាញ់សុខភាពល្អទៀតជាពិសេសពេលយើងប្រកែករត់ចុះរត់ឡើងទៅអាចដាក់ពាក្យជាកីឡាករជម្រើសជាតិណែរត់ឈ្នះបានមេដាយបានអីទៅបានលុយចាយទេណែអើយបានរ៉េណូមកមិនខ្លួនហាត់ប្រាអីនេះមកជួយធ្វើការងារអូទៅទៅសោះពេលទៅនេះឯណារត់ហាត់ប្រាណដើម្បីភាពជោគជ័យមនុស្សតែងតែមានក្តីប្រាថ្នាក្តីសម័យរបស់ខ្លួនយ៉ាងហើយនេះហាត់ប្រាណនេះសុខភាពយើងល្អដែរអូយបានរ៉េណូកុំស្មៃខ្ពស់ពេកអត់គិតខំធ្វើការគិតសម័យចង់ធ្វើយើអ្នករត់ប្រណាំងចេះតែសម័យទៅហើយលោបានដូចក្តីប្រាថ្នាអញ្ចឹងណាយើងខំរងថ្ងៃទៅហើយរសារស្មៅនឹងតូចតូចហ្នឹងធ្វើស្មៅអ្ហានេះកំពុងចាប់ដើមលូតលាស់ហើយបើយើងមិនជំនះវាឲ្យហើយមិនបានទេណូវាបើទៅនេះជីអំពៅរបស់យើងហ្នឹងអញ្ចឹងទៅអំពៅមិនបានល្អខាតជីអំពៅយើងណោះមកខ្ញុំជួយតែរសារមើលអំពៅនឹងនេះមានការលូតលាស់ល្អមែនតើនេះខ្ពស់ខ្ពស់តិចទៀតដល់ពេលវាធំទៅប្រមូលផលបានហ្នឹងហើយប៉ុន្តែខ្ញុំអត់ដឹងពីវិធីក្នុងការដាំអំពៅសោះរសារនឹងគេដាំមិនហ្នឹងអឺឥឡូវជំនះស្មៅឲ្យសិនទៅចាំខ្ញុំនាំទៅមើលពីវិធីគេដាំអំពៅបើនឹងចំការហ្នឹងគោះគោះល្អហ្នឹងហើយរសារនាំទៅណាណាអេគេនោះឯងចង់ដឹងពីវិធីដាំអំពៅមែនខ្ញុំម្លើនាំរនោះឯងទៅជួបជាមួយនឹងលោកពូអ្នកមេដែលគាត់មានបទពិសោធន៍ក្នុងការដាំអំពៅហ្នឹងណាធ្លាប់តែញ៉ាំអំពៅប៉ុន្តែដឹងថាគេដាំអំពៅមិនខ្សោះនេះអញ្ចឹងខ្ញុំសូមរំខានរសារទៀតប្រាប់ខ្ញុំពីវិធីក្នុងការដាំអំពៅតែមើលទៅអំពៅម្ដុំនេះលូតលាស់ល្អហើយនៅបៃតងស្រស់ហ្មងណាចឹងខ្ញុំគិតថាប្រហែលជានៅតំបន់នេះមានប្រភពទឹកល្អហើយមើលទៅអ្នកមីងមកប្រាក់ខ្ញុំរ៉េណូរឿងពៅហ្នឹងគឺចិត្តតែញ៉ាំទេប៉ុន្តែអត់ចេះដាំដុះហើយអត់ដឹងរបៀបគេដាំមកគេឥឡូវខ្ញុំនាំមកឲ្យមកជួយអ្នកមីងដើម្បីបរៀនពីវិធីដាំដុះអស់អ្នកមីងតាអូឯនេះបានដាំអំពៅផ្ទាល់ដៃហើយក៏ឲ្យរ៉េណូមើលដែរព្រោះចង់ដឹងពីវិធីដាំអំពៅហ៎អូដើមអំពៅគេកាប់ចឹងលោកពូរ៉េណូគេគោះខ្មាស់ក្អើអៀនអត់ណាមើលលោកពូបញ្ជនប៉ុណ្ណឹងហីប៉ុន្តែគាត់នៅតែប្រកបការងារដាំដុះត្រៃចំការរហូតតែរ៉េណូឯងក្មេងរហូតទៅមករៀនចុះខ្ញុំអត់ដឹងបានមករៀនហ្នឹងរ៉េសារៀនរបស់ខ្ញុំចង់ដឹងចុះលោកពូនេះជួយបង្ហាញប្រាប់រ៉េណូតិចទៅព្រោះថារ៉េណូគឺចង់ចេះដាំអំពៅឥឡូវយកកូនអំពៅមកនេះអូយកជីអូទៅយកជីពូរ៉េណូយកមកចង់ដឹងឥឡូវនេះសិននេះជីដែរត្រូវធ្វើមិនទេលោកពូអូដាក់ជីហ៎ដាក់ជីរួយជីចាចេណូឃើញនៅពីរបៀបដាំអំពៅឃើញហើយដាំអំពៅគេជីដៅយើងភ្លាកភ្លាតពីគ្នាតិចតិចតិចជាជួរទៅហើយតោះមកដាក់ជីសិនហើយបានដាំបន្តមកដាំហើយប្រវែងកូនអំពៅយើងយកមកដាំហ្នឹងគឺត្រូវតែមាន3ផ្នែក3ផ្នែក3ផ្នែកលោកពូណោះបាទ3ស្បាយហ្នឹង3ផ្នែកហើយមិនដូចជាត្រូវដាំប្រជ្រះនេះទេមិនពូខាច់ខ្សោបបមកវាលំដួលមែនទេតាណាដាំ
ភ្នែកវាបច្ចាខ្យល់ចាអូនេះវាបដោខ្យល់តាកណាបដោខ្យល់បាក់ដិតបាក់ក្បាលដល់វែងចឹងអូទៅខ្យល់បក់ដួលពីយើងត្រូវដាំភ្នែកវាបច្ចាខ្យល់វិញចឹងទៅពេលខ្យល់បក់អត់ដួលឯងកាលណាតែអំពើយើងដួលអំពើយើងអត់ល្អឯងហើយលើលពូដាំហើយយើងត្រូវធ្វើមិនទៀតដាំហើយក្រោចទឹកអូស្រោចទឹកឃើញទេណូការដាំដុះសំខាន់ផុតគឺទឹកបើយើងមានប្រភពទឹកគ្រប់គ្រាន់ទឹកថែទាំដូចត្រូវយើងចឹងចាអូមិនអាចតាកំអល់ដាច់ទឹកទឹកក៏គឺយើងអាចខ្វះបានក្នុងការងារកសិកម្មមកបើយើងត្រូវបើយើងការងារកសិកម្មគឺយើងត្រូវមានទឹកខ្វះបានហ្នឹងណាទឹកជាប្រភពមួយក្នុងការដាំដុះប៉ុន្តែឆ្ងល់ត្រង់ថារដូវប្រាំងហ្នឹងមានប្រភពទឹកមកពីណាទៀតទឹកក៏យើងមកពីជើងភ្នំដែរណូនៅពេលកសិករគាត់ដាំដុះគាត់ត្រូវការទឹកចឹងទៅគេបង្ហូរទឹកមកតាមនេះតាមប្រែកតាមទាំងបលាយហ្នឹងទៅនេះនេះរណូឯងកំពុងជន់ហ្នឹងកន្លែងដែលគេទប់ទឹកហ្នឹងអូគឺស្ទាក់ទឹកទប់ដើម្បីទប់ប្រើប្រាស់ក្នុងពេលរដូវប្រាំងចឹងទៅចឹងខ្ញុំគិតថានៅតំបន់នេះប្រហែលជាមានប្រភពទឹកល្អបានអំពើនៅទីនេះមានការលូតលាស់បៃតងស្រស់ហ្មងហាអញ្ចឹងរណូត្រូវតែយើងត្រូវតែមានប្រភពទឹកគ្រប់គ្រាន់ព្រោះថាអំពើគឺដូចដំណាំស្រូវអញ្ចឹងផសើពេលយើងដាំគឺត្រូវការទឹកមែនទេអំពើក៏ដូចគ្នានៅកាលណាដែលយើងតែដាក់ដាំដបបងចាស់ជាពិសេសខែអត់ភ្លៀងទៀតទេគឺយើងត្រូវតែមានទឹកស្តុកទុកជានិច្ចបើស្រូវវារយៈពេលប្រហែលជាខ្ទង់ដាំយើងបានរយៈពេល3ខែហើយដឹងប្រាប់ដល់ដាំចូលដល់រដូវភ្លៀងគឺយើងលែងបារម្ភនឹងស្រូវទឹកស្រូវអីហ្នឹងហើយចឹងខ្ញុំគិតថានៅតំបន់នេះមានប្រភពទឹកល្អចឹងតើអំពើលូតលាស់ល្អតែខ្ញុំឆ្ងល់បន្តិចឆ្ងល់ត្រង់ថាកូនអំពើបានមកពីណាវិញទៅឥឡូវចឹងមកទៅជួបមនុស្សមួយខ្ញុំដឹងពីយកការដាំអំពើមិនឬក៏យកពូជអំពើមកពីណាមកមិញលោកពូប្រាប់ពីវិធីដាំអំពើហើយឥឡូវនេះឆ្ងល់ថាពូជអំពើដែលយកទៅដាំហ្នឹងគេយកមកពីណាឥឡូវអ្នកមានជួយបង្ហាញប្រាប់តិចមើលណាមីងយកមកពីអ្នកអាកូនអំពើដែលគេដាំបានប្រវែងប្រវែងហ្នឹងគេអាចយកធ្វើពូជបានណាណាអូអំពើតូចតូចចឹងគេយកទៅផ្សំមិនស្មើគេយកអំពើដែលខ្ពស់ខ្ពស់ដាំល្អល្អយកទៅដាំយកអាខ្ពស់ខ្ពស់ដាំមិនកើតតិចមួយដល់ឡាទីទូចចឹងវាមាននៅភ្នែកវានៅខ្ចីខ្ចីអាចដាំបានទៅណូនេះគេជាមេរៀនគេយកអំពើពូជអំពើយកទៅដាំហ្នឹងគេយកអ្នកដាំតូចតូចនៅខ្ចីខ្ចីចឹងបានយើងយកទៅបដោះទៅបានវាដោះបើយើងយកអំពើចាស់ចាស់ដាំខ្ពស់ខ្ពស់ឯណូឯងនិយាយមិញហ្នឹងអត់ដោះទេវាចាស់ដើមហើយដើមហ្នឹងអូអញ្ចឹងប៉ុណ្ណឹងបដោះបានមិញណូចាឥឡូវយើងកាប់ដំណើកាប់អើបែកភ្នែកអកុលនេះយើងអត់យកយើងយកមកលើចេះតិចកាប់យកអូអូចាឥឡូវឥឡូវមានកាប់បន្ទុកមកអូបើផ្សាំងវាយកប៉ុណ្ណឹងហ្នឹងណូហ្នឹងហ៎ធំល្មមល្មមវាអត់សូវធំខ្លាំងទេបើយកធំខ្លាំងវាចាស់បើស្អីខ្ញុំយកដាំវិញណាខ្ញុំយកអាធំពុះពុះយកទៅដាំហ្មងអញ្ចឹងមកគេឲ្យមករៀនហ្នឹងហ៎មកណាមីងមកហើយណាមីងពេលយើងកាប់យកទៅបដោះដាំហ្នឹងគឺយើងកាប់ប្រមាណប្រវែងម៉ានណាមីងកាប់ប្រវែង3ផ្នែកអញ្ចឹងណាអូ3ផ្នែកណូចាហើយបន្ទាប់មកបាទយើងយកទៅបដោះដាំហើយយើងបដោះដាំនេះដូចខាងមុខហ្នឹងមែនណាមីងចាដូចហ្នឹងចាអញ្ចឹងប្រហែលបដោះដាក់អញ្ចឹងប្រមាណខែបានដូចជាកន្លះខែណាមីងណូហ្នឹងហើយហើយណាមីងទៅពេលយើងនេះយើងយកទៅដាក់ផ្សំបដោះហើយអញ្ចឹងយើងស្រោចទឹកហើយរយៈពេលប្រហែលខែបានយើងយកវាដោះចេញមកយើងយកទៅដាំបានណាមីងរយៈពេលកន្លះខែ20ឬទៅ20ថ្ងៃកន្លះខែទៅ20ថ្ងៃអញ្ចឹងចាប់ដាំដោះប្រឡោកយើងអាចយកទៅដាំបានហើយចុះឥឡូវបើសិនយើងដាក់បដោះហើយវាអត់ដោះអញ្ចឹងយើងត្រូវធ្វើមិនទៀតយកច្បាំងឬក៏ផ្លឹកដូងអីយកមកក្របពីលើក្របសិនអូក្របស្រោចទឹកស្រោចអីដល់ពេលហើយដល់ឡើយវាពួកបាននៅនេះខ្លាចវាបាក់បដូលយើងរើឡើងចេញអូទៅពេលវាពោកយើងរើវាចេញខ្លាចវាបាក់បដូលហ្នឹងហើយព្រោះហ่าដោះចេញមកធ្រួយធ្រួយបណ្ដាបណ្ដាយើងត្រូវរើស្លឹកដូងឬក៏ច្បាំងចេញដើម្បីឲ្យវាដោះឲ្យផុតទៅដល់ពេលកពុះពុះបែបនេះអាចយកដាំបានហើយអូហើយកូនបើខាងនេះអាយុម៉ែដូចសាអូបើខាងនេះហ៎ក
គឺដាំបានរយៈពេល15ថ្ងៃហើយ15ថ្ងៃហើយហ្នឹងហើយជាងកំពុងពេញស្រោចទឹកហ្នឹងត្រូវហើយពេញស្រោចទឹកដូចថាអំពៅចាប់ដើមកំពុងកំពុងប៉ុណ្ណឹងណាបើសិនមេក្តៅខ្លាំងមកទឹកយើងស្រោចទឹកពីរដងតែបើហាមេទឹកក្តៅទេមកទឹកយើងស្រោចម្ដងបានហើយម្យ៉ាងណេះតាប៉ុន្តែនៅពេលវាទូចទូចអញ្ចឹងស្រួលដើរមើលដល់ពេលវាធំវាឆ្អៀនបន្តិចឯងចាក់ចាក់មកប៉ុណ្ណឹងអត់ទាន់ទេតែរសារនៅតំបន់នេះឃើញភាគច្រើនគេដាំអំពៅស្ទាំងតែគ្រប់ផ្ទះហ្មងមែនគេចូលចិត្តដាំអំពៅមែនដោយសារតែអំពៅអ្នកណាក៏ចិត្តញ៉ាំដែរហើយជាពិសេសខែក្តៅហ្នឹងគេឃើញគេបានញ៉ាំទឹកអំពៅម្ដងម្កាលម្កាលមានអារម្មណ៍ថាញ៉ាំស្រស់ស្រាយហ៎ហើយវាកន្លងទៀតជាពិសេសភ្ញៀវទៅចូលឲ្យមកកាត់ភ្លើងហ្នឹងពេញទឹកអំពៅញ៉ាំទៅគ្នាហ្នឹងហើយអំពៅដែលឆ្ងាញ់ល្អលេខ1គឺយកមកពីហ្នឹងតែរសារនោះអ្នកមីងខាងនោះធ្វើអីអ្នកទូបងពងធ្វើអីបងបាយឆ្នាំងអូហើយយើងបើកវាទៅអីបើកវាវាឆាប់លូនកុំឲ្យវានៅអញ្ចឹងបើវាបដលវាអីចូលទីអញ្ចឹងអូយើងក៏វាឆាប់លូតលាស់បានស្អាតអញ្ចឹងថាបងយើងដាំរយៈពេលប៉ុន្មានខែមកយើងត្រូវនេះដកអាស្លឹកចាស់ចាស់ចោលអញ្ចឹងបង4ខែបងអូចាហ្នឹងហើយបើមិនតែយើងអត់បោចទេគឺខ្លាចមានកដលមានអីសត្វអីអញ្ចឹងវាមើលទីឬអំពើយើងងាប់អស់មកណោះតែបងខ្ញុំឃើញចកាខាងនោះគេអត់បោចចឹងផងហ្នឹងបងតែខ្ញុំដើរកាត់ចកាខាងនោះមិញឃើញគេអត់មានបោចចឹងហងគេដាំមកអាយុប្រហែល4ខែដូចគ្នាហ្នឹងគេអត់បោចចឹងគេទុកធ្វើពូជអូទុកធ្វើពូជចឹងគេអត់ដោចបោចធៀងវាចេញទេចាគេអត់បោចវាចេញទេគេទុកធ្វើអូទុកធ្វើពូជចឹងគេអត់បោចទេគេអត់បោចទេតែបោចមិនខ្មិចបងចាពេលគេបោចចឹងភ្នែករបស់វាស្វិតអូវាស្វិតភ្នែកបងភ្នែកចឹងវាដាំទៅអត់ដោះទេយើងពេលយើងប្រោះវាវាអត់ដោះអូចឹងតែណាបោចទៅភ្នែកវាស្វិនអូអញ្ចឹងបានថាគេអំពៅយើងទុកធ្វើពូជគឺយើងមិនបាច់កាំទៀងធៀងចាស់ចាស់ចោលទេយើងទុកវាតាមឋានៈទៅបើថាបើយើងទៀងចាស់ទៀងឡើយវាខ្លាចស្វិតអាភ្នែករបស់វាហ្នឹងវាអត់ដងតែអំពៅនេះគឺយើងអំពៅយកទឹកយើងកាប់ដើមវាទៅលក់អញ្ចឹងយើងត្រូវសម្អាតវាស្អាតយើងខ្លាចមានកដលមានអីស៊ីនេះខំឬខំគល់អីទៅងាប់អំពៅយើងហើយឥឡូវនេះដាំបាន4ខែបងណោះអញ្ចឹងប៉ុន្មានខែទៅប្រមូលផលហើយ4ខែទៀតប្រមូលផលអញ្ចឹងនេះអំពៅនេះ4ខែហើយ4ខែទៅប្រមូលផលអញ្ចឹង8ខែបងណោះមកខាយយកប្រមូលផលបានហើយអំពៅដែលគេសក់ធៀងចាស់ចាស់ចោលស្អាតអញ្ចឹងណាគឺអំពៅគេទុកសម្រាប់កាប់លក់យកទៅគៀបទឹកហ្នឹងណាមើលដើមនេះធំធំល្អដល់សានេះហ្នឹងហើយបើបានកាច់មកដើមស្អាតមិនហ្នឹងណាអេបងម្ចាស់គេណាណាយើងបានមករៀនមកសិក្សាមកមើលហើយមិនហ្នឹងបើចង់ញ៉ាំមកទៅទីនៅមុខហ៎ឃើញទៅនោះពេកអូទៅនៅឯនេះមកដល់ក៏បេះបាយរបស់គេគេទៅការដាំអំពៅគ្រាន់ដាំលេងលេងទៅលក់បានលុយដែរអឺរ៉ាណូមិនយល់ថាដាំលេងលេងណែឃើញទេឥឡូវកំពុងនេះពេញប្រមូលផលនេះតែមើលទៅអំពៅខ្លះរឿងទូចឯអំពៅខ្លះធំអញ្ចឹងដល់ពេលយើងកាប់លក់ទៅគេលក់មិនគេគិតពិបាកយើងមកបាច់គឺមាន20ដើមអំពៅហ្នឹងណាគេមកមាន20ដើមអញ្ចឹងមកបាច់គេលក់15000មកបាច់15000ហ្នឹងហើយមកចកានេះច្រើនណាស់ច្រើនលក់ទៅជាលុយបានច្រើនណាស់អត់ត្រូវប៉ុន្តែអ្នកខ្លះគឺមកនឹងចកាហ្មងហើយបើអ្នកខ្លះគឺទិញជាបាច់ជាបាក់ថាអ្នកភូមិអ្នកអីក៏លក់ទឹកអំពៅទឹកអីអញ្ចឹងទឹកអំពៅគៀបទឹកអីគេគេមកទិញដល់ចកាហើយអាតូចនេះដាក់ប្រហែលទៅ25ដើមហ្នឹងទៅបានបាក់អាធំបាន20អូចំការអំពៅនៅទីនេះដាច់កទុយភ្នែកមកហ្នឹងហើយដែលថាតែអំពៅនៅទីនេះគឺមានតម្លៃណាគិតមើលមកបាច់ណា15,000-20,000ហើយគិតមើលខែក្តៅណាក៏ជាញ៉ាំទឹកអំពៅដែរមកកែ15,000-20,000ត្រូវហើយខែក្តៅបានញ៉ាំទឹកអំពៅផ្អែមឆ្ងាញ់ទៀតហើយបាត់ទឹកនោះរសារមកកណោះពណ៌បៃតងស្រស់ហ្មងចុះប្រាប់ឲ្យតាថានៅភូមិទីនេះអាសាណូគេមិនដែរទុកដីទីនេះទេគេច្នៃដាំបានដាំរហូតហ្នឹងអើដីសោកក៏ដាប់ទាំងអស់នោះហ្នឹងហើយទៅប្រមូលផលបានប្រមូលផល1គេប្រមូលផល1បាន1ខ្វះ1បាន1ទៀតហ្នឹងហើយដោយសារទីនេះគេសម្បូរដំណាំសម្បូរអីចឹងគ្មានខ្យល់បក់លហោចមែនតើ